ំណាមលើកតាំងណប់គូមានថ្ងៃចប់អោកណូអាអរគុណបងប្អូនទាំងអស់គ្នាធម្មតាយើងការស្រឡាញ់គ្នាយើងត្រូវការថើបគ្នាប្រាំងកាប៊ូស៊ូមកតំងសែលកំងស្រាប់ប៊ូលីវូស្អីគេកាប៊ូស៊ូមកតំងសែលកំងស្រាប់ប៊ូលីវូហើយស្ដាប់មកណាបងងាប់ហើយអត់បានមួយម៉ាត់កុំសោចកុំជុំអីបាទមែអូនថើបឲ្យថើបអូនអូនអូនស្រឡាញ់អូនថើបបង3ខ្សែអូនស្រឡាញ់លើហើយបង2ខ្សែក៏បានអូនមួយឲ្យសុខសុខអរេសុខសុខសុខខ្លាំងណាស់ឲ្យបើខាងនេះអូនខាងនេះអូនមានន័យណាអូនមកថាអូននេះវិញអូនខាងនេះមកណាមានន័យណាអូនហើយអរគុណណាអូនហើយអូនស្ម័គ្រចិត្តនឹងអង្គុយជាមួយបងទេអូនស្ម័គ្រចិត្តទេស្ម័គ្រចិត្តតែគ្មានណាចាប់បង្ខំយើងនេះមែនទេអូនចាគឺថាយើងស្រួលទាំងអស់គ្នាទេមែនទេអូនចឹងហើយសុំអ្នកខ្លះប៉ុន្តែអូនគ្មានណាចាប់បង្ខំអ្នកណាទេមែនទេអូនចាសំខាន់អានឹងស្រួលទាំងអស់គ្នាមែនទេអូនចាបាទហើយកុំឲ្យអ្នកបំបញ្ញបាក់ស្នេហាយើងណាអូនណាអូខេអូនណាចាំមើលបងនឹងគិតមើលសិនតើអូនគួររត់ម៉ារ៉ាតុងក្បាច់អីអូននិយាយយេអាណាលៀបអាណាពីអ្នកហ្នឹងអអរគុណណាអូនអាដើម្បីបច្ចៈសក្តិភាពបងសំបីអូនមួយតាទម្ងន់អូនប្រមាណគីឡូអូនសែនបើលីអូនលីអូនលីអូនអាយអូនបាទv8k8.com ជាអ្នកបំរើ